ចាកូនឥឡូវសូមកូនមកច្រៀងចម្រៀងអតិរ័យជាមួយនឹងអ្នកគ្រូណាចាតែមុននឹងច្រៀងអ្នកគ្រូសូមអានមួយចប់សិនកចម្រៀងបទអាតិរ័យចាអញ្ចឹងបទហ្នឹងគឺបទយីកេបន្ទោហៃអាតិរ័យយុនសាហៃអាតិរ័យចាអញ្ចឹងកន្លែងហ្នឹងគឺយើងច្រៀងពីរដងណាកោជីងអារងកោជីងកោជីង ចម្រៀងតូលមិត្តអើយមិត្តថ្លៃចាខែភ្លឺដូចថ្ងៃថ្លៃមកលេងពួនលេងលាក់កន្សែងឬលបែងស្ដាច់ចង់បើមិត្តបោះត្រង់លេងអង្គគុញទៀតខ្ញុំមកពីនាយធ្លាក់អាយខ្ញុំចេះស្ទាត់គ្រប់លបែងទាញព្រាត់សាកលបងកំលាំងចា ដងថ្នោតដងស្លាត្រៀបត្រាវៀងវៃខែភ្លឺដូចថ្ងៃខែប្រចាំជាតិចាអញ្ចឹងកូនអាចច្រៀងបានទេកូនណាអាចច្រៀងចេះធ្វើបទយីកេនឹងបានចាអញ្ចឹងសូមកូនមកច្រៀងជាមួយនឹងអ្នកគ្រូណាកូនណាចាកូនមើលទៅលើក្តារខៀនទៅអ្នកគ្រូមើលនៅក្នុងសៀវភៅណាកូនណាចា សូមកូនមើលផ្ទៀងទាំងអស់គ្នាចាបទអាតិរ័យហើយអាតិរ័យយន្តសាហើយអាតិរ័យអើងអើយហើយអាតិរ័យយន្តសាហើយអាតិរ័យកោជីងអារងអើងអើយកោជីងកោជីងកោជីងអារងអើងអើយកោជីងកោជីង មិនអើយមិនថ្លៃមិនអើយអោមិនថ្លៃអើងអើយមិនអើយមិនថ្លៃមិនអើយអោមិនថ្លៃខែភ្លឺដូចថ្ងៃថ្លៃមងអោលេងពួនខែភ្លឺដូចថ្ងៃថ្លៃមងអោលេងពួនលេងលៀងកនសែងឬលបែងអោស្ដាញ់ចង់អើងអើយលេងលៀងកនសែងឬលបែងអោស្ដាញ់ចង់បើមិនបងត្រង់លេងអគុញទៀនបើមិនបងត្រង់លេងអគុញទៀនខ្ញុំមកពីនាយធ្លៀងអាយខ្ញុំចេងស្ទាន់អើងអើយខ្ញុំមកពីនាយធ្លៀងអាយខ្ញុំចេងស្ទាន់ក្រុមលបែងទាញព្រាន់សាលបងអកំលាំងក្រុមលបែងទាញព្រាន់សាលបងអកំលាំងដងថ្នោតដងស្លាត្រៀមត្រាអវៀងវៃអើងអើយដងថ្នោតដងស្លាត្រៀមត្រាអវៀងវៃខែភ្លឺដូចថ្ងៃខែប្រចាំជៀនខែភ្លឺដូចថ្ងៃខែប្រចាំជៀនចាកូនបន្ទាប់ពីបានច្រៀងជាមួយនឹងអ្នកគ្រូរួចហើយមេរៀនក៏អ្នកគ្រូបានពន្យល់រួចហើយដែរចាអញ្ចឹងមុននឹងយើងបន្តទៅទៀតអ្នកគ្រូមានសំណួរខ្លះៗសម្រាប់ឲ្យកូនៗពិភាក្សាចាឥឡូវកូនមកមើលសំណួរជាមួយនឹងអ្នកគ្រូចាសំណួរតើយីកេមានទំនុកច្រៀងនិងរបាំប៉ុន្មានបែបអ្វីខ្លះចាអញ្ចឹងនេះតកតងនឹងរបាំយីកេណាកូនណា2ហេតុអ្វីបានជាគេត្រូវបដូរឡាំក្នុងការច្រៀងយីកេ3តើក្បាច់រាំយីកេមានអ្វីខ្លះ4តើបទអាតិរ័យជាប្រភេទបទអ្វី5តើបទនេះរៀបរាប់អំពីអ្វីចាអញ្ចឹងកូនពិភាក្សាទាំងអស់គ្នាបន្តិចទៀតយើងមកឆ្លើយសំណួរចាកូនបានឆ្លើយសំណួរអ្នកគ្រូរួចរាល់ហើយអស់ឬនៅចាអ្នកគ្រូជឿជាក់ថាកូនទាំងអស់គ្នាពិតជាធ្វើចម្លើយរួចរាល់អស់ហើយចាបន្តទៅទៀតសូមកូនផ្ទៀងជាមួយនឹងអ្នកគ្រូវិញម្ដងថាចម្លើយរបស់កូននិងចម្លើយអ្នកគ្រូត្រឹមត្រូវដូចគ្នាដែរឬទេចាឥឡូវយើងមកមើលចម្លើយចាចម្លើយ1យីកេមានទំនុកច្រៀងនិងរបាំពីរផ្នែកធំគឺចាគឺមានពីរណាកូនណា ចាគឺបែបផ្ដើមបទនិងបែបរៀបរាប់សាច់រឿងចាគឺពីរធំធំទី1គឺបែបផ្ដើមបទនិងទី2គឺរៀបរាប់សាច់រឿងចម្លើយទី2បានជាគេត្រូវបដូរឡាំព្រោះសម្រាប់បដូរបទនីមួយៗចាអញ្ចឹងសំណួរថាហេតុអ្វីបានជាគេត្រូវបដូរឡាំអញ្ចឹងរបាំយីកេឬក៏ចម្រៀងយីកេគេបដូរឡាំដោយសារគឺបដូរបទនីមួយៗចាអញ្ចឹងគេបដូរបទហើយទៅគេបដូរឡាំហើយទៅគេបដូរបទចាទី3ក្បាច់រាំយីកេមានក្បាច់រាំថ្វាយបង្គំគ្រូថ្វាយគ្រូហោមរោងនិងរាំរៀបរាប់សាច់រឿងចាអញ្ចឹងនេះជាបទយីកេណាកូនណាចាបទអាតិរៃចម្លើយទី4គឺជាប្រភេទបទយីកេចាបទអាតិរៃគឺជាបទយីកេណាកូនណា5បទអាតិរៃច្រៀងរៀបរាប់អំពីការបបួលគ្នាមកលេងល្បែងប្រជាប្រិយខ្មែរចាល្បែងប្រជាប្រិយខ្មែរមានអីខ្លះដែរកូនចាមានដូចជាលេងពួនលាក់កន្សែងស្ដាច់ចង់បោះអង្គញ់ទាញព្រ័ត្រនិងមានល្បែងផ្សេងផ្សេងជាច្រើនទៀតណាកូនណាចាសំណួរដែលអ្នកគ្រូសួរគឺចម្លើយទាំងអស់នេះអញ្ចឹងចម្លើយរបស់កូនយ៉ាងម៉េចដែរកូនចាអ្នកគ្រូជឿជាក់ថាចម្លើយពិតជាដូចគ្នានឹងត្រឹមត្រូវទាំងអស់គ្នាចាឥឡូវសូមកូនងាកមកមើលមេរៀនសង្ខេបជាមួយនឹងអ្នកគ្រូវិញណាបន្ទាប់ពីយើងបានរៀនមេរៀនចប់សព្វគ្រប់រួចរាល់ហើយចាយើងមកធ្វើមេរៀនសង្ខេបទាំងអស់គ្នាចានេះជាមេរៀនសង្ខេបរបស់អ្នកគ្រូសម្រាប់កូនកូនសូមកូនអានមេរៀនសង្ខេបជាមួយនឹងអ្នកគ្រូចាមេរៀនសង្ខេបបុព្វបុរសខ្មែរពីជំនាន់មួយទៅជំនាន់មួយបានបន្សល់ទុកសិល្បៈចម្រៀងរបាំជាច្រើនសម្រាប់កូនចៅជំនាន់ក្រោយរបាំយីកេជារបាំខ្មែរការសម្ដែងរបាំយីកេគេចែកជាចម្រៀងហោមរោងនិងចម្រៀងរៀបរាប់រឿងចារបាំយីកេមានទំនុកច្រៀងនិងរបាំជាចានឹងមានទំនុកច្រៀងនិងរបាំជាពីរផ្នែកធំធំគឺចាបែបផ្ដើមបទហៅថាឡាំសម្រាប់ពេលផ្លាស់បទ2បែបច្រៀងគឺអាស្រ័យលើអ្នកច្រៀងបញ្ចេញបញ្ចូលតាមឡាំដែលច្រៀងចាដែលច្រៀងត្រូវពីដើមបទចាដែលច្រៀងតត្រូវពីដើមបទចាអញ្ចឹងរបាំយីកេនេះមានពីរផ្នែកធំធំទី1បែបផ្ដើមបទនិងទី2បែបច្រៀងគឺអាស្រ័យទៅលើអ្នកច្រៀងចាគេបញ្ចេញបញ្ចូលអីមកចឹងទៅចាបទអាតិរៃជាប្រភេទយីកេច្រៀងរៀបរាប់ពីល្បែងប្រជាប្រិយចាអញ្ចឹងបទអាតិរៃដែលអ្នកគ្រូសូត្រឲ្យស្ដាប់មិញហ្នឹងឬក៏ច្រៀងមិញហ្នឹងគឺជាប្រភេទបទយីកេហើយបទនោះគេបានរៀបរាប់អំពីល្បែងប្រជាប្រិយចាល្បែងហ្នឹងមានអីខ្លះកូនដឹងហើយហើយល្បែងហ្នឹងគេតែងតែលេងក្នុងឱកាសអីដែរកូនដឹងទេចាល្បែងប្រជាប្រិយខ្មែរភាគច្រើនគឺលេងនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងចាជាបន្តទៅទៀតចាមុននឹងចប់អ្នកគ្រូក៏មានកិច្ចកទះសម្រាប់កូនកូនចាកូនឥឡូវយើងមកចូលកិច្ចកទះរបស់យើងវិញម្ដងចាកិច្ចការផ្ទះ homework 1តើយីកេមានទំនុកច្រៀងនិងរបាំប៉ុន្មានបែបអ្វីខ្លះ2ហេតុអ្វីបានជាគេត្រូវដូរឡាំក្នុងការច្រៀងយីកេចា3តើរបាំប្រជាប្រិយខ្មែរមានអ្វីខ្លះហើយគេច្រើនលេងក្នុងឱកាសអ្វីចាអញ្ចឹងល្បែងប្រជាប្រិយខ្មែរមានអីខ្លះហើយគេលេងនៅពេលណាចាសំណួររបស់អ្នកគ្រូគឺមាន3ណាកូនណាអញ្ចឹងកូនធ្វើឲ្យបានត្រឹមត្រូវទាំងអស់គ្នាចាហើយធ្វើឲ្យបានគ្រប់គ្នាចំពោះកិច្ចការផ្ទះណាកូនណាចាសម្រាប់ការបង្រៀនរបស់អ្នកគ្រូអំពីសិក្សាសង្គមនៅក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់អ្នកគ្រូក៏សូមអរគុណកូនកូនដែលបានចូលរួមរៀនជាមួយអ្នកគ្រូតាំងពីដើមរហូតដល់ចប់ចាហើយចំពោះការច្រៀងបើពីរោះមិនពីរោះអីសូមកុំប្រកែប្រកាន់នឹងខន្តីអភ័យទោសចាជាចុងក្រោយក៏សូមជូនពរកូនកូនទាំងអស់គ្នាជួបប្រទះតែសេចក្តីសុខបាម៉ាក់រោគទទួលទានមានបានគ្រប់ក្រុមគ្រួសារជាពិសេសសូមជៀសឲ្យឆ្ងាយពីជំងឺ Covid។ សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ការពារអាយុជីវិតឬក៏សុខសុវត្ថិភាពនៃប្រជាជនខ្មែរយើងទាំងអស់ក៏ដូចជាកូនកូនផងដែរឲ្យជួបប្រទះតែសុខសុវត្ថិភាពទាំងអស់គ្នាចា។ជាចុងក្រោយអ្នកគ្រូសូមអរគុណសូមជម្រាបលា។